បាទសួស្តីពុកម៉ែបងប្អូនទាំងគ្នានេះគឺជាវីដេអូបង្ហាញអំពីម៉ូទ័របុកបំបែក Makita ដែលដំណើរការដោយថ្មប្រភេទ 40V Max បាទរបស់ Makita ទំចេញថ្មីណាបងប្អូនទាំងគ្នាបាទចំពោះថ្ម 40V គឺមាន2ចំណុះគឺចំណុះ 4A និងចំណុះ 2.5A បើសិនជាបងប្អូនទាំងគ្នាចង់ប្រើរយៈពេលយូរបងប្អូនទាំងគ្នាជ្រើសរើស 4A ណាបងប្អូនទាំងគ្នាបាទអូខេបើសិនជាបងប្អូនទាំងគ្នាត្រូវការរាំងស្រាលបន្តិចបងប្អូនទាំងគ្នាអាចជ្រើសរើស 2.5A អូខេចំពោះម៉ូទ័រនេះគឺមានលេខកូដ HM002G យើងមើលផ្នែកនេះបាទច្បាស់ល្អណា HM002G បាទគេដាក់ថា 72V បាទឬ 80V បាទប្រហែល 80V Max បាទហើយនេះគឺបាទចំនួនបុកទង្គិចក្នុង1នាទីគឺ950ទៅ1900ដងក្នុង1នាទីបាទចំនួនបុកទង្គិចផឹងអញ្ចឹងណាបាទអូខេបាទអញ្ចឹងយើងមើលនេះម្ដងបាទនៅផ្នែកខាងនេះគឺគេដាក់ថាបាទ XGT បាទ XGT គុណនឹង2បាទ XGT គឺនេះ XGT គឺថ្ម 40V គុណនឹង2គឺបាទ 80V នេះឃើញ 80V Max Brushless បាទម៉ូទ័រនេះជាប្រភេទម៉ូទ័រមិនប្រើធ្យូងបាទគេដាក់ថា Brushless តែនេះគេដាក់ថា BL motor បាទម៉ូទ័រអត់ប្រើធ្យូងគឺធន់មែនតើណាបងប្អូនគ្នាយើងអត់ចំណាយលុយទៅលើការដកដូរធ្យូងអត់សូវឡើងកម្ដៅក្នុងកំឡុងពេលប្រើប្រាស់បាទគឺអត្ថប្រយោជន៍របស់វាហើយអូខេនេះមកសញ្ញា AVT ពាក្យពេញរបស់វាគឺ Anti Vibration Technology បាទគឺបច្ចេកវិទ្យាការកាត់បន្ថយរំញណាកាត់បន្ថយរំញមកលើអ្នកប្រើប្រាស់ល្អមែនតើបាទអូខេនៅកន្លែងនេះគេដាក់ថាលេខ1កន្លែងនេះលេខ2នេះអញ្ចឹងវាមានថ្មរបស់វាបាទថ្មនេះថ្មលេខ1ថ្មនេះថ្មលេខ2អញ្ចឹងទៅណាអូខេបាទហើយកន្លែងនេះគឺមានបាទប៊ូតុងសេរីល្បឿនបាទសេរីល្បឿនបុករបស់វាហ្នឹងចំនួន5លេខនេះអានេះគឺលេខ5បាទយើងបវល់មកមានលេខ4បវល់បន្តិចមកមានលេខ3បាទបវល់មកមានលេខ2បវល់មកមានលេខ1បាទបវល់មកបាទលេខ1អស់ហើយអូខេបាទហើយនេះគឺមានកុងតាក់បាទកុងតាក់ lock និង unlock នេះញ៉ាហូចាក់សោ lock ណាមានច្បាច់កុងតាក់ដំណើរការទេអញ្ចឹងខ្ញុំបបាយមកខាងទៀតផ្នែកខាងនេះម្ដងនេះផ្នែកខាងនេះគឺមានបាទហូបសញ្ញានេះដោះសោណាចុចមកវិញមកហើយខ្ញុំចុចកុងតាក់ដំណើរការបាទអញ្ចឹងនៅពេលដែលយើងចុចដំណើរការគឺវាអត់ធ្វើការបុកតែម្ដងទេលុះត្រាតែយើងបាទភ្ជាប់ផ្លែហើយផ្លែរបស់បាទផ្លែបុករបស់យើងនឹងបានភ្ជាប់ទៅជាមួយបាទឬក៏បានប៉ះទៅជាមួយនឹងបាទអញ្ចឹងឥដ្ឋឬក៏បេតុងដែលយើងត្រូវបុកហ្នឹងទើបវាធ្វើការបុកណាបងប្អូនគ្នាបាទអូខេអញ្ចឹងល្អមែនតើបាទហើយភ្ជាប់មកជាមួយអំពូល LED នេះអំពូល LED មួយគ្រាប់សម្រាប់មួយគ្រាប់ពីរគ្រាប់បាទពីរគ្រាប់ណាពីរគ្រាប់សម្រាប់បំភ្លឺបាទប្រចាំងចំមុខផ្លែដែលយើងបុកហ្នឹងបាទនៅពេលដែលយើងបុកបំបែកទៅយើងបាទកន្លែងលង្កិតអីមើលឃើញច្បាស់បន្តិចណាអូខេអែមណាបាទ logo brand Makita ផុសនេះបាទបងប្អូនអ្នកគ្នាមើលណាបាទ Makita មាន logo ផុសមកឡើងអែមបាទចាក់ថាបាទប្រវត្តិល្អពីមីរបស់គេណាខ្ញុំដកថ្មចេញបាទនេះថ្ម 2.5A បាទថ្ម 2.5A មានលេខកូដ BL25 ចំណែកថ្ម 4A មានលេខកូដ BL4040 ណា BL4040 នេះ BL25 BL4025 អូខេបាទណែនល្អរបស់គេណាអូណែនអូខេឃើញអានេះគឺជើងថ្មរបស់វានេះបាទជើងថ្មមើលទៅហាប់ណែនល្អហ្មងណាបាទអញ្ចឹង Makita design អ្វីដែលបាទថ្មីជាប្រភេទប្រើថ្មដើម្បីបងប្អូនទាំងអស់គ្នាងាយស្រួលប្រើប្រាស់បាទនៅការដ្ឋានបាទទីតាំងការងារដែលអត់មានភ្លើងឬក៏សុវត្ថិភាពជួនកាលយើងបាទបុកបំបែកបេតុងបាទឬក៏បុកបំបែកកតិចបេតុងនៅក្នុងបាទឡានក្លុកស៊ីម៉ង់យើងអាចអុសខ្សែភ្លើងចូលបានទេអញ្ចឹងយើងធ្វើការប្រើប្រភេទថ្មនេះគឺងាយស្រួលណាដាក់ប៉បមកប៉បអូខេបាទភ្លើងពណ៌ខៀវល្អទៀតនេះប៊ូតុងជួយមើលថាអំពូលថ្ម logo brand Makita បាទអូខេហើយដៃរបស់វាយើងអាចបាទដៃរបស់វាមាន2ណាដៃប្រភេទហ្នឹងហើយដៃត្រង់ណាងួនអ្នកប្រើមួយណាក៏បានដែរតែនេះប្រើនេះស្រួលជាងបាទដៃសដេនេះស្រួលជាងណាអូខេបាទហើយបច្ចេកវិទ្យាមួយទៀតគឺ soft start ណាបងប្អូនអ្នកគ្នានេះបាទថាម៉ូទ័រដំណើរការគឺវាអត់កន្ត្រាក់ទេវាអត់កន្ត្រាក់ពីព្រោះថាបើសិនជាកន្ត្រាក់យើងពិបាកទប់ក្នុងការប្រើប្រាស់អញ្ចឹងវាអត់កន្ត្រាក់ទេអូខេខ្ញុំចុចបដៃមួយក៏បានដែរឥឡូវខ្ញុំដាក់លេខ5
ឃើញអត់ខ្ញុំដាក់លើកញ្ចក់ហ្នឹងវាអត់បុកទេដោយសារអីដោយសារវាអត់តន់ប៉ះជាមួយនឹងការងារម៉ូទ័រហ្នឹងប៉ះមួយការងារវាបុកណាអូខេនេះបាទហើយតនេះគឺមានបច្ចេកវិទ្យាបាទ AWS នេះបាទអញ្ចឹងបងប្អូនអ្នកគ្នាកុំច្រឡំថានេះ Bluetooth សម្រាប់ភ្ជាប់ទៅជាមួយនឹងបាទ speaker អីមែនទេវាជា Bluetooth មួយប្រភេទដែលភ្ជាប់ទៅជាមួយនឹង motor បូមតលីបាទ Makita ដូចគ្នាដែលមាន Bluetooth ដូចគ្នាបាទនៅពេលដែលភ្ជាប់ទៅនៅពេលដែលយើងបុកបំបែកបាទយើងខ្លាចវាហុយអីផ្សេងគឺបាទវាធ្វើការបាទបូមតលីដែលអូតូគ្រាន់តែយើងភ្ជាប់បាទទៅយោបាទពីផ្លែបាទមាន accessory របស់វាបាទភ្ជាប់ពីផ្លែហ្នឹងទៅ motor បូមតលីគឺវាធ្វើការបូមដែលអូតូរាល់ពេលដែលយើងចុចកង្កត់ដំណើរការណាអូខេណៃមែនតើបងប្អូនគ្នាបាទអញ្ចឹង design មកល្អមែនតើ Makita អូខេណាបាទចំពោះវីដេអូខ្ញុំគឺធ្វើឡើងក្នុងគោលបំណងចែករំលែកជូនបងប្អូនបាទខ្មែរយើងបងប្អូនអរគ្នាដែលបាទមានចំណាប់អារម្មណ៍ជាមួយនឹងផលិតផលប្រើថ្មក៏ដូចជាបាទនិយាយរួមជាងបាទបងជាងក៏ដឹងថាប្រភេទផលិតផលបាទរបស់ Makita គឺមានគុណភាពបែបណាណាបងប្អូនអរគ្នាគុណភាពរបស់ជប៉ុនបាទស្តង់ដាររបស់ជប៉ុនអញ្ចឹងបាទបើទោះជាយ៉ាងណាក៏everything គឺល្អតែម្ដងណាបងប្អូនអរគ្នាបាទអូខេអញ្ចឹងមានចំណាប់អារម្មណ៍ជាមួយនឹង model HM002G បងប្អូនអរគ្នាអាចបាទខមមិននៅខាងក្រោមវីដេអូបាទដើម្បីបាទទទួលបានផលិតផលនេះទៅតេស្តឲ្យដឹងពីគុណភាពណាអូខេបាទអញ្ចឹងអរគុណច្រើនបងប្អូនអរគ្នាបាទជួយចុច like ជួយចុច share ណាបងប្អូនអរគ្នាបាយបាយ